ជម្រាបសួរពុកម៉ែបងប្អូនកូនក្មួយឬក៏ចៅចៅទាំងអស់គ្នាថ្ងៃនេះខ្ញុំមានចំណេះដឹងមួយមកចែករំលែកដល់ក្មួយក្មួយឬក៏ចៅចៅទាំងអស់គ្នាឲ្យបានដឹងចឹងណាអំពីផ្លូវបុកឬក៏យើងមុននឹងទិញផ្ទះឬក៏ទិញដីចឹងណាចង់ដែលប្រាប់ក្មួយក្មួយឬក៏ចៅចៅឲ្យបានដឹងថាពេលដែលយើងរៀបនឹងទិញផ្ទះពេលដែលយើងរៀបនឹងទិញដីឬពេលដែលយើងនឹងសាងសង់ផ្ទះថ្មីថ្មីចឹងណាយើងត្រូវមើលលក្ខណៈប្រភេទដីឲ្យបានម៉ត់ចត់ជាមុនសិនចឹងណាឧទាហរណ៍ដូចថាយើងរៀបនឹងទិញផ្ទះយើងត្រូវមើលបរិស្ថានវានឹងឲ្យបានសពជ្រុងជ្រោយចឹងណាឬក៏លិចកើតជើងត្បូងនឹងឲ្យបានដឹងថាអោផ្លូវវាបុកឬក៏មិនបុកឬក៏លបងគេបុកចំផ្ទះឬក៏មិនបុកចំផ្ទះយ៉ាងណាឬក៏ទឹកខ្សែទឹកយ៉ាងណាខ្សែទឹកនឹងក៏ដូចគ្នាដែរណាខ្សែទឹកឬក៏ខ្សែទឹកនឹងបុកចំផ្ទះឬក៏ចំមុខផ្ទះឬក៏មិនចំយ៉ាងណាពេលដែលយើងទិញផ្ទះថ្មីថ្មីឬក៏យើងនឹងលើកផ្ទះថ្មីថ្មីយើងត្រូវមើលថាកំអយផ្លូវនឹងវាបុកចំផ្ទះយើងពេលដែលយើងទិញទិញផ្ទះដែលថ្មីថ្មីណាយើងត្រូវមើលឲ្យសពជ្រុងជ្រោយឲ្យជុំវិញជុំវិញដែលទិសទាំង4ហ្នឹងណាបើសិនថាលបងណាលបងដែលគេបុកចំផ្ទះយើងទេយើងកុំទិញយ៉ាងណាសុំអត់ទោសមែនទេដែលញាតិដែលមិត្តទាំងអស់គ្នាដែលអ្នកដែលលក់ផ្ទះឬក៏នឹងលក់ដីយ៉ាងណាអាហ្នឹងដែលខ្ញុំនិយាយតាមក្បួនខ្នាតបុរាណខ្មែរទេយ៉ាងណាមិនមែនថាបន្ទោសបង្អាប់ដែលអ្នករុស៊ីដែលចំនួនជួញដីឬចំនួនជួញផ្ទះអីទេចឹងណាអានឹងខ្ញុំគ្រាន់តែប្រាប់ដែលក្មួយឬក៏ចៅខ្ញុំសាក្រោយនឹងឲ្យបានដឹងថាយើងរៀបចំនឹងសាងសង់ផ្ទះយើងត្រូវមើលកំអយដែលរបងគេបុកចំផ្ទះយើងពេលដែលរបងបុកចំផ្ទះនឹងវាអត់ល្អអត់ល្អត្រង់ទៅណាថាមានជំងឺឈឺស្កាត់រឿយរឿយឬក៏មានបញ្ហារឿយរឿយឬក៏បង្ខាតលុយកាក់ផ្សេងផ្សេងនឹងរឿយរឿយយ៉ាងហ្នឹងអានឹងខ្ញុំនិយាយដែលទូទៅយ៉ាងហ្នឹងខ្ញុំនិយាយទូទៅហើយទី2ហ្នឹងបើសិនថាផ្លូវដែលវាបុកចំផ្ទះយើងអានឹងគឺមានបញ្ហាធំជាងដែលលបងបុកចំផ្ទះនឹងទៀតយ៉ាងណាគឺបញ្ហាធំមែនទែនណាបញ្ហាហ្នឹងណាបញ្ហាធំមែនទែនគឺដែលផ្លូវផ្លូវមិនថាផ្លូវលំមិនថាផ្លូវជាតិទេអោយតែបុកចំផ្ទះនឹងក៏មិនល្អដែរតែខ្ញុំចង់ជម្រាបប្រាប់ដែលក្មួយឬក៏ចៅចៅតនេះណាមិនមែនថាផ្លូវបុកចំផ្ទះនឹងវាចេះតែអាក្រក់ទាំងអស់ក៏មិនដែរចឹងណាមិនមែនថាអាក្រក់ទាំងអស់ទេតែនឹងណាយើងបើសិនថាផ្លូវបុក50ម៉ែត្រលើសពី50ម៉ែត្រទៅអស់អស់មានបញ្ហាហើយចឹងណាអស់មានបញ្ហាហើយដូចថាដែល60ម៉ែត្រឬក៏60ជាងម៉ែត្រអានឹងអស់មានបញ្ហាហើយផ្លូវបុកណាពេលដែលរបងដែលគេបុកនឹង30ម៉ែត្រចេញពីរបងដែលគេបុកនឹងមកផ្ទះយើងនឹងចាប់ពី30ម៉ែត្រទៅគឺអស់អីហើយចឹងណាអានឹងដូចគ្នាដែលខ្សែទឹកដូចគ្នា30ម៉ែត្រទៅ40ម៉ែត្រពេលដែលយើងលើកទៅដូចថាខ្សែស្ទឹងឬក៏អូឬក៏បន្លាយទឹកដែលវាបុកចំផ្ទះយើងនឹងយើងវោះចេញពីទីនោះមកផ្ទះយើង30ម៉ែត្រឬ40ម៉ែត្រអស់មានបញ្ហាហើយចឹងណាហើយដោយដូចជាផ្លូវជាតិដែលវាបុកចំផ្ទះយើងនឹងដូចគ្នាដែរ60ម៉ែត្រទៅ50ម៉ែត្រគឺអស់បញ្ហាចឹងណាតែនឹងណា
៤ខ្លះក៏50ម៉ែត្រទៅក៤ខ្លះក៏60ម៉ែត្រទៅយល់ណាអានឹងដែលយើងយងទៅតាមដែលក្បួនខ្នាតបុរាណខ្មែរយើងសំដែងប្រាប់យើងបែបនឹងឯងមិនមែនចេះថាថាអូអាក្រក់អាក្រក់អាក្រក់មិនទេយល់ណាហើយបើសិនថាដីយើងចំដែលផ្លូវខ្វែងផ្លូវបុកខ្លាំងយើងត្រូវតែធ្វើតូបលក់អីវ៉ាន់អានឹងល្អមែនទែនយល់ណាគេហៅថាផ្លូវព្រីក្បាល8ផ្លូវព្រីក្បាល8នឹងវាត្រូវការដែលធ្វើតូបលក់អីវ៉ាន់ពីព្រោះតូបលក់អីវ៉ាន់នឹងយើងមិនមែននៅប្រចាំទេចឹងណាសំយល់ណាក្មួយៗណាតូបលក់អីវ៉ាន់នឹងផ្ទះនេះណាតូបលក់អីវ៉ាន់មិនមែនជាប្រចាំទេវាស្មើនឹងទីផ្សារទីផ្សារមួយនឹងណាបានថារបស់ដែលចល័តទីផ្សារនឹងណាវាលើកចុះលើកចុះនឹងហើយបានថាមិនមែនចេះថាអូផ្លោបុកផ្លោខ្វែងហើយបុរាណខ្មែរយើងថាព្រីក្បាល8ព្រីក្បាល4អីនឹងគេចេះតាំងចាំងរាយចាំងរាយមិនទេចឹងណាយើងដាក់តូបលក់អីវ៉ាន់ឬក៏ដាក់ដែលសហគ្រាសលក់លក់ស្អីស្អីទៅយើងជាគ្រឿងសំណង់គ្រឿងអីហ្នឹងណាផ្សេងផ្សេងទៅអាហ្នឹងមិនចាំងរាយទេអាហ្នឹងល្អទៅវិញចឹងណានឹងហើយបានថាខ្ញុំមិនបានអត្ថាធិប្បាយច្រើនអំពីដែលមិត្តសម្លាញ់នឹងគ្នាទេចឹងណាអាហ្នឹងបើនិយាយអត្ថាធិប្បាយហ្នឹងច្រើនមែនទេចឹងណាអាហ្នឹងខ្ញុំគិតតែនិយាយត្រួសត្រួសប្រាប់អ្នកក្មួយៗឬក៏ចៅចៅនឹងហើយបានថាមិនមែនចេះតែចឹងដែរទេនៅពេលលះថាផ្លោបុកយើងលើកតូបទៅនេះមិនបានទេផ្លោខ្វែងផ្លោបុកដែលក្បួនខ្នាតបុរាណខ្មែរយើងមិនអោយលើកទេអីទេចេះចេះហើយមិនទេដាក់តូបលក់អីវ៉ាន់នឹងល្អណាស់ចេះណាអ្នកនេះមកក៏ចំអ្នកនោះមកក៏ចំអ្នកនេះមកក៏ចំចេះណានឹងហើយបានថាល្អមែនទែនដែលល្អតែលើកតូបលក់អីវ៉ាន់ទេណាតែបើសិនថាលើកទីលំនៅឋានពិតប្រកបអាចិនត្រៃទេគឺមិនល្អទេណាអានឹងខ្ញុំនិយាយតែតូបលក់អីវ៉ាន់ដែលចំផ្លោបុកផ្លោខ្វែងឬក៏បុរាណខ្មែរយើងហៅថាព្រីក្បាល3ព្រីក្បាល8អីហ្នឹងអានឹងដាក់តូបអីវ៉ាន់ទៅមិនអីទេចឹងណាយើងមិនបាននៅក្រកទីណាទៅនឹងណាអានឹងដែលសុំដែលក្មួយក្មួយដែលសង្កេតហើយនឹងពិនិត្យពិចារណាដែលហេតុផលរបស់ដែលខ្ញុំនិយាយហ្នឹងណាដែលពិនិត្យសិនចាំជឿខ្ញុំចឹងណាមិនមែនថាអោយជឿភ្លាមទេអោយសង្កេតពិនិត្យពិចារណារួចហើយសឹមជឿចឹងណាដោយដែលផ្ទះដែលយើងនឹងលើកថ្មីថ្មីក៏ដោយយើងត្រូវកាប់គឿជីកគល់ចេញអោយអស់សិនហើយចាំយើងចាក់ដីថ្មីចឹងណាចាក់ដីថ្មីទៅគេហៅថាដីថ្មីបុរាណខ្មែរយើងមុននឹងលើកផ្ទះសាងសង់ផ្ទះអីហ្នឹងគាត់យកអង្គលគោនឹងជួជួទៅអោយទៅរួចហើយគាត់ថាបើកដីថ្មីគេហៅត្រឡប់ដីថ្មីដល់យើងគិតឲ្យដល់ទៅគាត់ជួនឹងក្រែងលោមានគល់មានចម្រឹងអីនៅក្រោមនឹងបើសិនថាជួទៅមានប៉ះគល់ប៉ះចម្រឹងហើយគាត់លើកបានហើយគាត់រູ້កលែងដីលើកដូចជា25គីឡូដែលខ្ញុំប្រាប់ឯហ្នឹងដូចជាដីដែលពេលចំោះជ្រូកក៏ដោយអីក៏ដោយមើលតាមពួនខ្នាតបុរាណខ្មែរយើងនឹងទៅដែលវីដេអូមុនខ្ញុំប្រាប់ច្រើនមែនទែនហើយខ្ញុំនិយាយនឹងនៅមានជឿទៀតណានៅមានជឿវីដេអូទៀតណានឹងហើយបានថាដែលខ្ញុំនិយាយមិនសូវចង់អត់ជឿវីដេអូទេវីដេអូដែលខ្ញុំចេញមុនហ្នឹងក៏ច្រើនមែនទែនហើយអំពីផ្លោបុកផ្លោខ្វែងផ្លោអីហ្នឹងច្រើនមែនទែនប៉ុន្តែខ្ញុំមិនបានលំអិតដូចដែលអម្បាលមិញហ្នឹងទេលំអិតថាត្រង់ដែលថាដាក់តូបលក់អីវ៉ាន់ចឹងណាអាហ្នឹងសុំដែលក្មួយៗដែលវិភាគឲ្យនឹងពិចារណាមុននឹងយើងលើកទៀះក៏ដោយយើងត្រូវកាប់គឿសមើលសិនកន្លែងលោមានគល់មានអីយើងយកគល់នឹងចេញបើសិនថាលើកចំកលែងដែលគល់ឈើដែលវាដោះនឹងគល់នឹងវារលួយមែនប៉ុន្តែនៅពេលដែលយើងលើកនេះវាអត់ទាន់រលួយ
ពេលហ្នឹងគឺធ្វើទុកបុកម្នេញយើងខ្លាំងមែនទែនឈឺចាក់ឈឺដោតវាមានបញ្ហាខាងក្រៅខាងក្នុងអានេះអានោះមានបញ្ហារឿយរឿយបើសិនយើងមានលុយកាក់វាធ្វើលុយកាក់យើងឲ្យអស់សិនបានវាធ្វើដល់ខ្លួនយើងអញ្ចឹងណាអានឹងអប័យជំនឿមានអប័យវាជាអប័យជំនឿទេណាអានឹងដែលក្មួយជឿក៏អាស្រ័យលើក្មួយក្មួយមិនជឿក៏អាស្រ័យលើក្មួយទេអញ្ចឹងណាតែខ្ញុំចែករំលែក4ខ្នាតបុរាណខ្មែរនៅតែចែករំលែកនៅវីដេអូខាងមុខខ្ញុំនឹងចែករំលែកឲ្យបាត់ច្រើនជាងនេះទៀតលំអិតទៀតអានឹងបានថាដូចជាលេខខ្ញុំទូរស័ព្ទដែលខ្ញុំដាក់ឲ្យនឹងក្មួយអាចមានចំណល់សួរបានតិចតួចចឹងណាដល់ពេលដែលខ្ញុំមានពេលវេលាឲ្យខ្ញុំដែលឆ្លើយប្រាប់បន្តិចបន្តួចទៅតាមដែលខ្ញុំដែលយល់ដឹងបានចឹងណាតែបើច្រើនអានឹងដែលគិតទៅតាមនឹងទៀតចឹងណាពីព្រោះពេលវេលាខ្ញុំវាមានតិចចឹងណាពេលវេលាខ្ញុំមានតិចខ្ញុំមិនបានសូវអត្ថាធិប្បាយច្រើនចឹងណាដែលប្រាប់ក្មួយមួយឬក៏ចាស់ចៅណែខ្ញុំដែលចាស់ចៅក្មួយមួយហ្នឹងយល់ដឹងឲ្យមែនទែនណាក្បួនខ្នាតបុរាណខ្មែរយើងណាបើមិនជឿក្មួយចូលដែលក្មួយដើរទៅភូមិនេះភូមិនោះហើយក្មួយសង្កេតពិនិត្យមើលគេហាក់ឋានគេតែមិនអោយទៅរិះគន់គេមិនអោយទៅថាគេមិនអោយទៅនិយាយគេទៅណាអានឹងវាជារឿងរបស់គេវាជាសិទ្ធិរបស់គេមួយទេចឹងណារឿងរបស់យើងយើងគិតតែរឿងរបស់យើងឲ្យបានងត់ចត់រឿងរបស់គេទៅតាមរឿងរបស់គេទៅទុកឲ្យធម្មជាតិជាអ្នកកំណត់ទៅចឹងណាមិនមែនថាយើងអូទៅអានេះមួយអានោះមួយអានេះមួយអានោះមួយអានឹងគេហៅថារយរីឥតប្រយោជន៍ពាក្យសម្ដីយើងណានឹងវានឹងមានទុះទៅដល់ខ្លួនយើងទៀតដោយសារពាក្យសម្ដីរបស់យើងនឹងឯងចឹងណាមួយមួយដែលសំប្រយ័ត្នមិត្តក៏មានទេចឹងណាអានឹងខ្ញុំគ្រាន់តែកើនរំលឹកដល់ក្មួយក្មួយចៅចៅមានតែប៉ុណ្្នឹងឯងចឹងណាក្មួយក្មួយចៅចៅចូលក្មួយធ្វើមេត្តាធឿចិត្តដល់គ្នានឹងគ្នាឲ្យមានទេចឹងណាបើក្មួយធ្វើមេត្តាចិត្តដល់គ្នានឹងគ្នាហើយនឹងសុកទាំងបច្ចុប្បន្នទៅដល់បរលោកទៀតចឹងណាមិនមែនថាអូយើងដាក់ដែលផ្ទះត្រូវកលែងហើយទីកលែងល្អហើយអីហើយយើងរោគស៊ីមានបានហើយអីហើយយើងមានចិត្តកំរោះកំរើយមានចិត្តកំណាញ់មានចិត្តខោខៅអានឹងក៏មិនល្អដែរសត្វត្រូវជុំវិញខ្លួនយើងសួរថាបានសុខពីណាមិនសុខទេពេលដែលយើងរោគស៊ីមានបានហើយអីហើយនឹងយើងមានមេត្តាធឿដល់គ្នានឹងគ្នានឹងគឺសុខ 100% ណាដែលវីដេអូខ្ញុំមានតែត្រឹមមួយថ្ងៃបាទដែលជម្រាបលាពុកម៉ែបងប្អូនទាំងអស់គ្នាបាទ